ក៏ជួយពុកជាវិទ្យាពីកតេជួយអ្នកគឺស្ដាប់អត្តបទស្ដាប់រឿងកញ្ជើងនឹងកូនពពែមានមេពពែមួយនៅជាមួយនឹងកូនក្នុងផ្ទះមួយក្បែរមាត់ព្រៃរាល់ថ្ងៃមុននឹងចេញទៅរកចំណីមេពពែតែងតែផ្ដាំកូននៅពេលដែលម៉ែមិននៅផ្ទះកូនគុំដើរលេងផ្ដេសផ្ដាស់ឲ្យសោះម្យ៉ាងទៀតបើមាននរណាគោះទ្វារហៅកូនឲ្យបើកទ្វារចូលកូនកុំបើកព្រោះនៅក្នុងព្រៃនេះមានសត្វសាហាវច្រើនណាស់នៅពេលម៉ែត្រឡប់មកវិញម៉ែនឹងគោះទ្វារហៅកូនរួចលើកជើងមកចូលចន្លោះក្រោមទ្វារបង្ហាញកូនជាសញ្ញាមេពពែផ្ដែផ្ដាំកូនរួចហើយក៏ចេញទៅរកចំណីបាត់ទៅឯកូនពពែក៏បិទទ្វារចិត្តធ្វើតាមបណ្ដាំមេពេលនោះជាឱកាសល្អសម្រាប់កញ្ជើងមួយដែលបានចូលលួចស្ដាប់ការផ្ដែផ្ដាំរបស់មេពពែមួយសន្ទុះធំក្រោយមកកញ្ជើងក៏ចូលទៅគោះទ្វារតុកកូនពពែក៏សួរនរណានឹងម៉ែឬកញ្ជើងក៏ឆ្លើយធ្វើសំឡេងដូចមេពពែគឺម៉ែណាកូនបើកទ្វារឲ្យម៉ែផងម៉ែមកវិញហើយកូនពពែសុំម៉ែលូកជើងបង្ហាញខ្លួនមកកញ្ជើងក៏លូកជើងតាមចន្លោះក្រោមទ្វារបង្ហាញកូនពពែស្រែកឡើងទេមិនមែនម៉ែខ្ញុំទេជើងធំខ្មៅព្រិចដូចនេះពិតជាជើងកញ្ជើងចង់យកលាអ្នកគ្រូ